សិក្ដីប្រកាសព័ត៌មានស្ដីពីការលុបចោលលក្ខខណ្ឌដំណើរអីអ្នកដឹកនាំមកពីបរទេសបង្ហាញផលិតផលធ្វើតេស្ត PCR អវិជ្ជមានក្នុងរយៈពេល72ម៉ោងមុនមកដល់កម្ពុជា Provida ទឹក Spring សុខភាពមានប្រភពពីទឹកផុសជួភភ្នំកំពតសារធាតុរាយពីធម្មជាតិឆ្លងកាត់ប្រព័ន្ធជ្រំរុសមីក្រូវៃឆ្លាតពីสหรัฐអាមេរិក សេចក្តីប្រកាសព័ត៌មានយងចំណាឯកភាពដឹកពងខ្ពួររបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាចុះថ្ងៃទី16ខែមិនិនាឆ្នាំ2022លឺរបាយការណ៍ចុះថ្ងៃទី15ខែមិនិនាឆ្នាំ2022របស់គណៈប្រចាំការនៃកបកគណៈកម្មការអន្តរក្រសួងដើម្បីប្រយុទ្ធនិងជំងឺ Covid-19 សម្រាប់ដោយខាងក្រោម1លុបចោលលក្ខខណ្ឌដំរូវ អ្នកដំណើរមកពីប្រទេសត្រូវបញ្បង្ហាញលិទ្ធផល test PCO អវិជ្ជមានក្នុងរយៈពេល72ម៉ោងមុនពេលមកដល់កម្ពុជា2លុបចោលការដំរូវឲ្យធ្វើ test រហ័សនៅពេលមកដល់កម្ពុជា3អនុញ្ញាតឲ្យបើកដំណើរការឡើងវិញនៅការផ្ដល់ទីឋានការពេលមកដល់សម្រាប់អ្នកដំណើរអន្តរជាតិទាំងអស់ទាំងអ្នកដំណើរផ្លូវអាកាសផ្លូវគោកនិងផ្លូវទឹកដើម្បីមានការលុបចោលលក្ខខណ្ឌដំរូវដោយមានចែងក្នុងចំណុចទី1និងទី ពីខាងលើនេះក៏ដែរក្រសួងសុខាភិបាលសូមលើកទឹកចិត្តដល់អ្នកដំណើរទាំងអស់ក៏បីធ្វើតេស្តរហ័សដោយខ្លួនឯងជាមួយគ្នានេះអ្នកដំណើរទាំងអស់ត្រូវបង្ហាញវិញ្ញាបនបត្របញ្ជាក់ការចាក់វ៉ាក់សាំងទៅពេលមកដល់កម្ពុជាចំពោះអ្នកដំណើរដែលពុំទាន់បានចាក់វ៉ាក់សាំង COVID-19 ពេញលេញត្រូវធ្វើចត្តាឡីស័ករយៈពេល14ថ្ងៃទៅតាមទីតាំងដែលកំណត់ដោយក្រសួងសុខាភិបាលឬអាជ្ញាធរមានសមត្ថកិច្ចទឹកដីប្រកាសពលរដ្ឋនេះជាប្រសិទ្ធ ប្រតិភពអនុវត្តចាប់ពីថ្ងៃចុះហត្ថលេខាតទៅសឡាគ្រេនវីយូជាជាលើទេបកសលបុតិដារបស់អស់លោកនេះ